Hello អូនអាយសម្អាតទៅបងបងមិនទទួលសោះនេះប្រហែលជាកំពុងតែមានសក្តីសោកនឹងគ្នាហើយមកទៅអូនពិតជាចំណានជាមួយនឹងកញ្ញាខ្លាំងមែនតើដែលបានគេងអោបបងពេញមួយយប់លោកខេមរ៉ាគឺជំនេរទៅវិឲ្យលោកលីហៀងហើយកសាសិតដែលគេយកមកបង្ហាញវាធ្វើឲ្យយើងចាញ់ប្រៀបតែអូននឹងចោះចាស់រឿងដីនេះហើយយើងនឹងអាចត្រូវទិញព្រោះថាទោះជាយ៉ាងណាក៏ដោយយើងបានចំណាយអស់ច្រើនណាស់រួចចុះអូនគិតថាលោកលីហៀងនឹងយល់ព្រមទេលោកលីហៀងនេះណាគេមានទ្រព្យសម្បត្តិច្រើនហើយដីនៅតាមខេត្តនោះក៏មានជាច្រើនកន្លែងដែរបងថាគេនេះមិនព្រមទេតែអូនមានវិធីអូននឹងបង្ខំលោកខេមរ៉ារួមដៃជាមួយនឹងយើងបងស្បាប្រៀបដូចជាតាំងឯលោកខេមរ៉ាប្រៀបដូចជាភ្លើងបងតាក់គិតមើលតើបើអូនយកតាំងបោះចូលទៅក្នុងភ្លើងតើអ្វីវានឹងកើតឡើងអ្នកម៉ែតែនេះអ្នកម៉ាក់កំពុងធ្វើឲ្យគ្រួសារគេបែកបាក់គ្នាហើយណាតែម៉ាក់បានប្រយោជន៍ពីរទី1គឺរឿងដីហើយចំណែករឿងទី2គឺរឿងតំណែងតកោវិជាធិការនេះអូនកំពុងនិយាយអីហ่าបងដូចជាមិនយល់ទេនេះអូននឹងធ្វើឲ្យលោកខេមរ៉ាក្បត់ចិត្តកញ្ញាហើយស្អីម្នាក់នោះគឺជាបុស្សបាមិនចិត្តដិតរបស់កញ្ញាខេមរ៉ាខេមរ៉ានរត់រត់ហើយណាកូនថ្ងៃនេះមកមានប្រជុំម៉ោង9ផងណាអញ្ចឹងកូនទៅពីអ្នកត្រូវទៅជាមួយលោកប៉ាលើទីអូនកូនថាមិនបានទេព្រោះថាថ្ងៃនេះបងមានចប់ណាត់ជាមួយនៅអតិថិជនហើយណាមួយផ្លូវរបស់បងទៅគឺខុសពីការរៀនកូនអញ្ចឹងអូនអាចជូនកូនទៅជាមួយបងបានអ
អឺប៉ុន្តែលោកត្រីត្រូវការខ្ចប់យកទៅផ្សារក្នុងឡានទេចាំខ្ញុំខ្ចប់ជូនអោះអញ្ចឹងក៏បានដែរអញ្ចឹងកូនទៅពីអ្នកក៏ទៅចាំបងនៅក្នុងឡានមុនទៅលើទីឲ្យលឿនលឿនហ្នឹងធ្វើអីឲ្យលឿនលឿនបន្តិចទៅក្រែងមកប្រាប់បងតាថាធ្វើអីធ្វើឲ្យលឿនគឺអញ្ចឹងឯងអេណែកុំនាំគ្នារកកូនចាំមកផងអាឡូបងបាគឺថាព្រោះបងចរវល់ទើបបងបានតបឡាញរបស់អូនបងខេមរ៉ាថ្ងៃនេះបងចេញមកជួបអូនបន្តិចបានអូនថ្ងៃនេះអូនសន្យាណាថាមិនប៉ះពាល់បងហើយក៏មិនធ្វើឲ្យបងទៅតយដែរណាយកនេះអូចាបងគ្រាន់តែមកញ៉ាំបាយជាមួយនឹងខ្ញុំក៏បានដែរនេះបងពួកយើងទាំងពីរមិនបានជួបគ្នាអូនប្រកាសជាស្លាប់មិនខានទេណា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 បងខេមរ៉ាណាចេញមកជួបអូនតិចមកណាអូខេណានឹងណឹកមែនទេឲ្យមកជួបណាក៏មិនព្រមមកស្រាប់អូនជាអ្នកប្រាប់បងថាពេលដែលអូនជួបបងអូនមិនប៉ះពាល់បងទេដល់បងណាក៏គិតអញ្ចឹងថាចង់សុំបងតែតិចទេតែនៅពេលដែលជួបបងហើយណាចិត្តនេះក៏អត់ទ្រាំមិនបានបងខេមរ៉ាយកនេះបងត្រូវតនៅជាមួយនឹងអូនពេញមួយយប់ណាណាកញ្ញាដូចជាមិនបាននិយាយតែផងព្រោះថាយុមិញពេលតែគេមកដល់ផ្ទះគឺគេយើងលក់តែម្ដងមិនដល់គ្នាដល់ថាគេរួម
្លាក់ពីលើចិត្តឲ្យលើហើយកូនពីនេះបងនេះអំដូចជាចំណាយចិត្តរឿងបុស្បាដល់ហើយនេះត្រឡប់មកវិញក៏មិនព្រមប្រាំតែក៏គួរឲ្យស្ដាយដែរដែលមិនបានសួរឲ្យដឹងរឿងសោះបុស្បានេះណាគឺពិតជាមនុស្សដែលមានមន្តស្នេហ៍មែនអូនប្រៀបមិនស្មើគេទេអងហើយចុះនេះបងកំពុងទៅមករូបអីហ្នឹងអាល្បមមួយនេះក្រែងអូនយកទៅទុកនៅបន្ទប់ដាក់ឯវ៉ាន់ហើយតែគឺបងបានទៅរើពីទីនោះមករើលោកសំណាងដែលជាចៅហ្វាយចាស់របស់បងគាត់បានស្លាប់បាត់បងជីវិតនៅសហរដ្ឋអាមេរិកបងទើបតែបានដឹងដំណឹងគាត់នៅពេលថ្មីថ្មីនេះឯងបងពិតជាសោកស្ដាយខ្លាំងណាស់បងមិនអាចធ្វើអ្វីបានក្រៅពីខូចិនទេព្រោះលោកសំណាងគឺជាអ្នកគ្រប់គ្រងបងឲ្យរៀនផ្នែកច្បាប់នៅពេលដែលបងធ្វើការជាមួយនឹងគាត់កែវអាយមានដឹងទេថាខ្ញុំសម័យមកជាជួយសម័យថាចង់ត្រឡប់មករស់នៅក្នុងប្រទេសរបស់យើងវិញខ្ញុំស្រឡាញ់ប្រទេសរបស់យើងស្រឡាញ់ការរស់នៅបែបជាប្រជាជនខ្មែរហើយក៏ស្រឡាញ់គឺខ្ញុំនឹងត្រឡប់មករស់នៅក្នុងប្រទេសរបស់យើងវិញហើយខ្ញុំនឹងចាប់ផ្ដើមជីវិតសាជាថ្មីហើយនេះខ្ញុំបើកឡានតែខ្លួនឯងចំណាយបាក់ជួយខ្ញុំទៅទេខ្ញុំបើកតែមានហេតុអីក៏ចាំមិនបើកឡានខ្លួនឯងនេះស្រីស្អាតសុភមង្គលជារបស់ខ្ញុំបាទប្រៃសុខខ្ញុំក៏សប្បាយចិត្តហើយអញមិនបាច់ហេពីដល់ណាទេ
នុស្សឋានៈដូចឯងណាមិនបាច់ទៅសុំអ្នកណាគេទេតែតែខ្ញុំនៅតែមិនទាន់អាចប្រឈមមុខជាមួយនឹងកញ្ញាបានទេកញ្ញាហ្នឹងណាធ្វើខ្លួនមិនចូលភ្នែកខ្ញុំទេធ្វើសក់ក្បាលឲ្យទៅត្រូវទៅដឹងរឿងស្អីរឿងមួយក៏ឯងភ័យខ្លាចមានអ្នកណាគេមាត់វែងទៅបញ្ចេញបញ្ចោយកទៅប្រាប់ហេតុអីក៏ឯងមិនព្រមទៅរកទីកន្លែងណាដែលជាកន្លែងផ្ទាល់ខ្លួនដែលមិនមានអ្នកណាគេឃើញហើយរស់នៅជាមួយនឹងខេមរ៉ាតែទីនេះគឺអ្វីទៅអឺគឺទៅនំផ្លែហ្នឹងណាទៅនំផ្លែត្រូវហើយគឺជារបៀបផ្ទះហើយខណ្ឌ